ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបធ្វើចៃអំបំពងងាយៗរហ័សហើយមានរសជាតិឈ្ងុយឆ្ងាញ់ចឹងដើម្បីចង់ដឹងអំពីរបៀបធ្វើនឹងគ្រឿងផ្សំយើងមានអ្វីខ្លះយើងចូលរួមទស្សនាវីដេអូទាំងអស់គ្នាគឺដំបូងឡើយសម្រាប់គ្រឿងផ្សំវិញគឺយើងមានក្រដរបស់យើងចំនួន1មើមនិងត្រាវរបស់យើងចំនួន2មើមនឹងប្រហែលជា1ក្រាមដែលយើងឈូសក្រដនិងត្រាវរបស់យើងនឹងជាសរសៃតូចៗបែបហ្នឹងមកចាឥឡូវយើងបានឈូសការ៉ុតនិងត្រាវរបស់យើងរួចរាល់ហើយអញ្ចឹងជាបន្តមកទៀតគឺខ្ញុំមានខ្ទឹមស្លឹករបស់យើងនឹងចំនួន2ដើមយើងធ្វើការហាន់វាឲ្យតូចៗបែបហ្នឹងមកចាជាបន្តមកទៀតយើងចាប់ផ្ដើមឆាស្នូលរបស់យើងហើយសម្រាប់ស្នូលឆៃយ៉ូនេះដែរបងប្អូនអាចយកវាទៅមូលទាំងឆៅឬក៏បងប្អូនអាចឆាវាឲ្យឆ្អិនហើយចាំមូលដូចខ្ញុំក៏បានដែរដោយជាដំបូងឡើយគឺយើងដាក់បំពងខ្ទឹមរបស់យើងឲ្យឡើងឈ្ងុយបន្តិចមកហើយបន្តមកយើងដាក់សាច់ជ្រូកចិញ្ច្រាំចំនួន1ខាំចាឡើយឃើញថាសាច់ជ្រូកចិញ្ច្រាំរបស់យើងបានឆ្អិនហើយជាបន្តមកទៀតខ្ញុំចាប់តាំងបន្ថែមគ្រឿងដូចខ្ញុំដាក់ម្សៅស៊ុបរបស់យើងនឹងចំនួន1ស្លាបព្រាកាហ្វេស្ករចំនួន1ស្លាបព្រាកាហ្វេនិងទឹកស៊ីអ៊ូវចំនួន1ស្លាបព្រាកាហ្វេហើយយើងបន្តមកទៀតយើងចាក់ការ៉ុតហើយនិងត្រាវដែលយើងបានឈូសអំបិញមិញហើយយើងឆាវាមួយសន្ទុះមកឲ្យវារៀងឆ្អិនបន្តិចជាបន្តមកយើងធ្វើការបិទភ្លើងហើយយើងចាក់ស្លឹកខ្ទឹមរបស់យើងចូលហើយយើងឆាត្រឡប់បន្តិចមកជាការស្រេចចាឥឡូវយើងបានរៀបចំស្នូលឆៃយ៉ូរបស់យើងរួចរាល់ហើយអញ្ចឹងជាបន្តមកទៀតយើងចាប់ផ្ដើមខ្ចប់ឆៃយ៉ូរបស់យើងតើឆៃយ៉ូដែលខ្ញុំប្រើសម្បកក្នុងថ្ងៃនេះគឺខ្ញុំប្រើសម្បកឆៃយ៉ូរបស់យើងប្រភេទនេះបងប្អូនអាចប្រើសម្បកណែមកមូក៏បានដែរទៅតាមចំណង់ចំណូលចិត្តរបស់បងប្អូនដោយជាដំបូងឡើយគឺខ្ញុំធ្វើការបេះវាម្ដងមួយសន្លឹកមួយសន្លឹកបែបហ្នឹងមកដោយសារសម្បករបស់យើងនៅពេលយើងទិញវាមានសភាពស្អិតជាប់គ្នាជាបន្តមកទៀតយើងចាប់ផ្ដើមលាយទឹកជាមួយនឹងម្សៅឆាយើងប្រើសម្រាប់លាបជាមួយនឹងសបកឆៃយ៉ូរបស់យើងដើម្បីវាស្អិតជាប់គ្នាល្អដូចខ្ញុំដាក់ម្សៅឆារបស់យើងនឹងចំនួន1ស្លាបព្រាបាយហើយយើងលាយជាមួយនឹងទឹកចំនួន3ស្លាបព្រាបាយចាឥឡូវយើងចាប់ផ្ដើមមូលឆៃយ៉ូរបស់យើងហើយសម្រាប់ស្នូលនេះដែរបងប្អូនអាចដាក់តិចឬក៏ច្រើនទៅតាមចំណង់ចំណូលចិត្តរបស់បងប្អូននៅពេលដែលយើងដាក់ស្នូលហើយជាបន្តមកទៀតយើងចាប់ផ្ដើមមូលឆៃយ៉ូរបស់យើងដូចខ្ញុំមូលវាជារាងបែបនេះហើយខ្ញុំកាត់វាជាតូចតូចហើយជាចុងក្រោយគឺយើងយកទឹកម្សៅឆាដែលយើងបានលាបមិញហ្នឹងយើងលាបវាថើថើនៅលើសម្បកឆៃយ៉ូរបស់យើងមកជាការស្រេចហើយនៅមុនពេលបំពងយើងគ្រាន់តែយកឆៃយ៉ូដែលយើងបានមូលអំបិញមិញហ្នឹងយើងយកមកកាត់ជាទំហំតូចៗមក3ឬក៏4កង់ទៅតាមចំណង់ចំណូលចិត្តរបស់បងប្អូនចាជាបន្តមកទៀតយើងចាប់ផ្ដើមដាំប្រេងរបស់យើងឲ្យក្ដៅនៅពេលយើងក្ដៅហើយយើងចាប់ផ្ដើមទម្លាក់ឆៃយ៉ូរបស់យើងដើម្បីបំពងនៅពេលបំពងសូមបងប្អូនអាសាយកចង្កឹះរបស់យើងមកគោប្រែចុះឡើងបែបហ្នឹងមកដើម្បីឲ្យឆៃយ៉ូរបស់យើងនឹងបានឆ្អិនល្អគ្រប់ផ្នែកទាំងសងខាងចាឥឡូវឆៃយ៉ូរបស់យើងនឹងបានក្រហមល្អហើយអញ្ចឹងខ្ញុំធ្វើការស្រង់ឲ្យទុកឲ្យឆៃយ៉ូរបស់យើងស្ងួតខ្លាញ់បន្តិចជាការស្រេចចាសម្រាប់របៀបធ្វើឆៃយ៉ូបំពងរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងជាចុងក្រោយសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូរបស់ខ្ញុំរហូតដល់ចប់